during the 2013 elections. That active engagement in the democratic process forms the political identity of Cambodia and represents the vision owned by the people, being voiced by the people. And this vision will only become a reality if it continues to be demanded by the people of Cambodia. Now, this includes our friends and family in Cambodia, and it also means you, the Cambodians living here and living all over the world. You have an extremely important role to play. What Cambodians need right now, more than ever, is for you to be citizens, democratic citizens. You must think very hard and very clearly about what kind of country you want Cambodia to be. A country, maybe, where every child gets a decent education, where the poor receive welfare, where sick people can get the care they need without having to leave the country, where roads are safe to drive on, where your legal rights are protected by the courts, and where those in power are held accountable for their actions. You must never stop watching what Hun Sen is doing with your money, because government money is your money. You must always notice what the government is failing to achieve by failing to provide social security, failing to protect Cambodian natural resources, failing to redistribute wealth, failing to protect the Cambodian people from poverty and ill health, failing to invest in infrastructure and human resources. You must point out every wrong, exhausting as it may be, and bring each and every injustice to the attention of those around you through conversation, through Facebook, through Instagram. Social media is a powerful instrument of change, and I'm sure that even more Cambodians read Facebook than they did the Cambodia Daily. You must keep seeing, keep talking, and keep demanding your rights. Do not become complacent, never accept the standard of living that the Cambodian government thinks is okay for its people. You, here in Australia, have a special role to play in keeping democracy alive in Cambodia because you live in a society with a strong democratic tradition and observant of the rule of law. You know what an acceptable standard of living, of government, and of justice is. There is no reason, no reason why all Cambodians in Cambodia should not live like you live here in Melbourne. You must remember the beginnings of democracy in the Kingdom of Cambodia and those people in the towns and villages who first got hold of the Khmer language version of the ICCPR. These people were the rich soil in which the seeds of democracy were planted. Cambodia's experience in 2013 showed the world that those seeds are now trees, heavy with the fruits of democracy and human rights. Let 2018 be the year that the fruits of democracy become ripe for the picking and available to satisfy the people's hunger for the country they dream of and deserve. សូមអរគុណកញ្ញាអ៊ីសាប៊ែលឡាគឺគាត់ពិតជាបានលើកឡើងនូវចំណុចជាច្រើនដែលខ្ញុំប្រកាសជំនាញការលំបាកក្នុងការសង្ខេបបកប្រែហើយក៏ប៉ុន្តែខ្ញុំនឹងសង្ខេបចំណុចសំខាន់សំខាន់ជាងនេះគឺលោកស្រីបានលើកឡើងអំពីការដែលនៅពេលនេះគឺអង្គការសហជីវជាតិនៅជីនីវ៉ាបានកំពុងតែធ្វើការប្រជុំ ចំពោះវិបត្តិសិទ្ធិមនុស្សកម្ពុជានៅកម្ពុជាកាលពីថ្ងៃទី
ជាមួយនឹងអង្គការផ្សេងផ្សេងទៀតក៏លើកទៀតចំពោះប្រតិកម្មដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជានៅពេលដែលរដ្ឋាភិបាលសាបានកំពុងតែបិទប្រជាធិបតេយ្យនៅកម្ពុជាមុនជាដំណើរការបោះឆ្នោតអសកលនៅឆ្នាំក្រោយនេះអ្វីៗដែលបានកំពុងតែធ្វើជាសង្ខេបគឺជាកិច្ចការទោះបីជាអង្គការសហប្រជាជាតិពុំអាចទម្លាក់រដ្ឋាភិបាលរបស់លោកហ៊ុនសែនក៏ដោយក៏ប៉ុន្តែអង្គការសហប្រជាជាតិក៏អាចត្រូវចំអល់ចំពោះទង្វើដែលបានធ្វើនោះគឺជាទង្វើដែលបានបំពានទៅច្បាប់អន្តរជាតិហើយកញ្ញាអេសាបេឡាបានលើកឡើងអំពីកិច្ចការអឧបត្តមបានចូលទៅជួយរៀបចំការបោះឆ្នោតដើម្បីឲ្យមាន free and fair នៃការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅក្នុងឆ្នាំ1993ក៏ប៉ុន្តែកញ្ញាបានដឹងច្បាស់ថាប្រទេសកម្ពុជាយើងមិនមែនស្ទើរតែចាប់កំណើតក្នុងឆ្នាំ1993នោះទេគឺយើងមានប្រវត្តិវាមានដូនតារបស់យើងរងពាន់ឆ្នាំកន្លងមកហើយជាសង្ខេបពាក្យថាបោះឆ្នោតដោយសេរីហើយនឹងយុត្តិធម៌គឺលុះត្រាតែប្រជាជនអាចមានការចូលរួមបោះឆ្នោតដោយសេរីទាំងផ្លូវកាយដោយសេរីទាំងផ្លូវចិត្តហើយនឹងដោយសេរីទាំងបំណងថាតើប្រព័ន្ធចង់បានប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាប្រជាធិបតេយ្យរបៀបម៉េចជាសំខាន់គឺដោយសារជុំពុំអាចបានកត់ត្រាទុកទាំងអស់ក៏ប៉ុន្តែក៏លើកឡើងថាយើងមានកិច្ចការសំខាន់ដែលជាប្រជាជនខ្មែរនៅក្នុងប្រទេសអូស្ត្រាលីនេះគឺយើងមិនត្រូវបាត់ភ្នែកយើងមិនត្រូវបាត់ជាតិហើយយើងមិនត្រូវឈប់នៅការទៀមទាទៅការពិនិត្យមើលទៅទៅរបស់រដ្ឋាភិបាលហើយតែយើងអាចទទួលយកបានទេចំពោះការរស់នៅរបស់ប្រជាជនកម្ពុជាដែលវាខុសឆ្ងាយពីការរស់នៅរបស់យើងកញ្ញាបានលើកឡើងថាការរស់នៅរបស់ប្រជាជនកម្ពុជានៅប្រទេសកម្ពុជាគឺពុំគួរឲ្យមានការខុសពីអ្វីដែលយើងមានលទ្ធភាពរស់នៅក្នុងប្រទេសអូស្ត្រាលីនេះទេសូមថាតើគេរដ្ឋាភិបាលសម្ព័ន្ធតើកូនចៅរបស់យើងឈឺតើត្រូវទៅសុំពេទ្យព្យាបាលនៅមន្ទីរពេទ្យសាធារណៈនៅពេលដែលលុយកាក់បងប្អូនរបស់ពួកយើងត្រូវបានដកហូតដល់រដ្ឋាភិបាលតើយើងត្រូវសុំអង្វររដ្ឋាភិបាលដើម្បីឲ្យបញ្ចេញលុយនោះដើម្បីបំពេញរាជជនឬមួយក៏យ៉ាងម៉េចតើកូនចៅរបស់យើងត្រូវចំណាយអ្វីខ្លះដើម្បីបានរៀនសូត្រឲ្យពិតប្រាកដតើរដ្ឋាភិបាលបានដាក់វិនិយោគពិតប្រាកដទៅលើសេវាសាធារណៈបានដែរឬមួយក៏អត់តែតាមកិច្ចការទាំងអស់ហ្នឹងគឺតម្រូវឲ្យយើងដែលជាប្រជាជនត្រូវតែបន្តនៃការស៊ើបអង្កេតការតាមដានការទៀមទាកុំឈប់អសោះហើយកិច្ចការដែលសំខាន់សួរថាតើប្រជាជនខ្មែរយើងត្រូវគិតអំពីផលប្រយោជន៍របស់យើងតើប្រជាធិបតេយ្យនៅប្រទេសកម្ពុជារបៀបម៉េចដែលយើងចង់បានតើយើងនៅតែបន្តការគៀបសង្កត់ការបិទសិទ្ធិការចូលរួមទៅការបញ្ចេញមតិការចូលរួមនៅការធ្វើនយោបាយការចូលរួមនៅការទទួលបានសេវាដែលរដ្ឋាភិបាលគួរតែប្រគល់ឲ្យតបឲ្យប្រជាជនដូចដែលប្រទេសសេរីដូចដែលប្រទេសអូស្ត្រាលីបានផ្ដល់ឲ្យនឹងតែក៏ឲ្យស្ថានភាពបច្ចុប្បន្នតែយើងនៅទទួលយកបានតែរបបក៏យ៉ាងណាបាទមានអ្វីផ្សេងផ្សេងទៀតដែលកញ្ញាអេសាបេឡាបានលើកឡើងតែដូចនេះគឺក្រុមអ្នកសិទ្ធិមនុស្សបានដែលជាផ្នែកមួយនៃកិច្ចសន្យានៃទីក្រុងប៉ារីដែលបាននាំមកដាក់ចូលទៅកម្ពុជានេះគឺគាត់បានបកប្រែនៅសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិហើយបានយកទៅចែកឲ្យអ្នកស្រុកដើម្បីគាត់បានយល់អំពីសិទ្ធិនៃការចូលរួមហើយគាត់បានយល់អំពីសិទ្ធិនៃការបញ្ចេញមតិហើយនិងសិទ្ធិនៃការទទួលបានលោកការបម្រើសាសេវាសាធារណៈដែលរដ្ឋាភិបាលត្រូវតែផ្តល់ឲ្យមិនមែនការធ្វើទៀនមិនមែនការធ្វើបុណ្យរបស់គាត់ទេគឺគាត់ត្រូវតែផ្តល់ឲ្យពួកអារដ្ឋាភិបាលបានទទួលពុនពីប្រជាជនខ្មែរដូច្នេះត្រូវតែផ្តល់ឲ្យសេវាបំពេញប្រកបតាមត្រឹមត្រូវសំខាន់ជាងនេះគឺដោយសារកញ្ញាអ៊ីសាបេឡាបានលើកឡើងអំពីថាប្រតិជាតិប្រប័យដែលប្រជាជនខ្មែរចង់បានទឹកប្រកបរួមប្រាតែប្រជាជនខ្មែរយើងត្រូវតាមទៅខ្លួនឯងត្រូវតស៊ូទៅខ្លួនឯងហើយនឹងខិតខំបង្កើតប្រជាធិបតេយ្យរបៀបណាដែលយើងចង់បានជំជឿថាមានចំណុចផ្សេងៗទៀតដែលគាត់បានលើកឡើងខ្ញុំមិនអាចសង្ខេបបានទៅប៉ុន្តែគាត់បានលើកឡើងថាសកម្មជនសិទ្ធិមនុស្សដូចជាអ្នកស្រីទេវ៉ាន់នីដូចជាលោកបណ្ឌិតកែមលីដូចជាលោកកឹមសុខាហើយនឹងអង្គការផ្សេងៗទៀតដូចជាអង្គការលីកាដូអង្គការអាធុំផ្សេងៗទៀតដែលបានចូលរួមធ្វើការយ៉ាងសកម្មដ
ើម្បីទាមទារនៅសិទ្ធិទាំងនោះហើយដូច្នេះគឺជាការសំខាន់ណាស់ដែលថាយើងត្រូវតែទាមទារដើម្បីទទួលបាននៅសេវាសាធារណៈដូចជាអប់រំដូចជាសុខភាពដូចជាតុលាការឲ្យមានយុត្តិធម៌ហើយបើសិនជាកិច្ចការទាំងអស់នេះហើយដែលយើងត្រូវតែបន្តធ្វើទៅទៀតហើយគឺត្រូវពឹងផ្អែកទាំងស្រុងទៅលើប្រជាជនខ្មែរយើងទាំងក្នុងស្រុកជាពិសេសគឺអ្នកដែលនៅក្រៅស្រុកដែលមានអាចប្រើ Facebook បានដែលអាចទទួលបានព័ត៌មានពិតហើយយើងត្រូវតែប្រាប់ទៅអ្នកផ្សេងផ្សេងទៀតដែលណាក៏ដោយអ្នកជិតខាងយើងក៏ដោយអ្នកដែលមានឥទ្ធិពលក៏ដោយដើម្បីប្រាប់អំពីស្ថានភាពពិតប្រាកដនៅឯប្រទេសកម្ពុជាបាទខ្ញុំសូមសង្ខេបចំពោះភាសារបស់អ្នកស្រី Isabella ថាប្រពន្ធនឹងជាជាថាមានសារៈសំខាន់ផ្សេងទៀតដែលបានមិនជួយខ្ញុំជាជាហូតក៏បានសូមកំណត់អសរតៃដើម្បីអាចយកទៅបកប្រែបន្ថែមទៀតឥឡូវនេះខ្ញុំសូមបន្តកម្មវិធីដោយទទួលមីក្រូហ្វូនជូនលោកជាជាហូតព្រោះគាត់មាន2 3ចំណុចដើម្បីជម្រាបជូនអំពីកម្មវិធីនៅថ្ងៃអាទិត្យក៏ប៉ុន្តែឥឡូវនេះមិនដឹងថាបងប្អូនអ្នកជឿមកទើបតែមកដល់ឬមកកមកមុនហ្នឹងតើចង់ចូលទៅកម្មវិធីសំលួរចម្លើយជាមួយនឹងអាដាមសមរង្ស៊ីតែម្ដងឬមួយក៏ចង់ឲ្យលោកបានសម្រាប់ទទួលមានអាហារប្រភេទសិនដើម្បីបន្តកម្មវិធីបាទបាទខ្ញុំសូមអាដាមសមរង្ស៊ីគាត់មានសេចក្តីត្រេកអរណាស់ដែលបងប្អូនបានជួយមកច្រើនកុសកលក៏ចង់លឺនៅ SK Media